បាទសូមជម្រាបសួរដល់បងប្អូនសាស្ត្រនិស្សិតទាំងអស់ជាទីរាប់អាននៅថ្ងៃនេះបាទលោកគ្រូឆ្លៀតពេលទំនេរបន្តិចបាទធ្វើវីដេអូនៅវិញ្ញាសាទី16ដើម្បីចែករំលែកដល់បងប្អូនទាំងអស់ជាសាស្ត្រនិស្សិតណាដែលជាបេក្ខជនត្រៀមប្រឡងបាក់ឌុបនៅថ្ងៃ21ខែធ្នូនាពេលខាងមុខនេះបាទចឹងហើយវិញ្ញាសាយើងធ្វើបានច្រើនដែរហើយហើយនៅវីដេអូមុនទៀតបាទចឹងលោកគ្រូរឿងធ្វើយឺតយ៉ាវខ្លះណាចំពោះវិញ្ញាសាដែលត្រូវត្រៀមប្រឡងហ្នឹងចឹងហើយលោកគ្រូជឿថាបងប្អូនទាំងអស់គ្នាក៏បានរៀនជាមួយគ្រូយើងផងដែរណាដើម្បីត្រៀមប្រឡងសញ្ញាបត្រហ្នឹងចឹងហើយអ្នកទាំងអស់គ្នាមិនមែនត្រូវតែអាស្រ័យឬក៏មានន័យថារំពឹងតែវិញ្ញាសាលោកគ្រូទេគឺយើងប្រឹងរៀនលើគ្រប់វិញ្ញាសាណារបស់គ្រូណាក៏ដោយឲ្យតែជាវិញ្ញាសាណាត្រៀមប្រឡងមេរៀនក្តីក្នុងសភៅពោមយើងក្តីសំណួរចម្លើយក្តីនេះគឺយើងរៀនណាបាទយើងរៀនសំខាន់គឺមានយើងខំណាយើងខំស្វ័យសិក្សាឲ្យបានច្រើនស្រាវជ្រាវបានច្រើនដើម្បីឲ្យយើងមានសមត្ថភាពយកទៅប្រើប្រាស់នៅពេលប្រឡងជាតិណាការប្រឡងជាតិរបស់យើងគឺមិនមានពេលវេលាច្រើនទេយើងនៅសល់តែប្រហែលសប្តាហ៍តិចទេថ្ងៃនេះថ្ងៃទី18ហើយចឹង20សល់10ថ្ងៃចឹងសល់ហាក់3 4សប្តាហ៍ទៀតគឺយើងដល់ពេលប្រឡងហើយណាបាទចឹងហើយលោកគ្រូសង្ឃឹមថាបងប្អូននឹងយកចិត្តទុកដាក់ឲ្យខំប្រឹងប្រែងព្យាយាមណាបាទរៀនដោយខ្លួនឯងនឹងឲ្យបានច្រើនណាយើងរៀនផងយើងកត់ត្រាផងយើងអានផងបើយើងអនុវត្តធ្វើលំហាត់ផងឲ្យបានច្រើនទៅណាអញ្ចឹងយើងនឹងមានសមត្ថភាពហើយណាយើងនឹងចេះហើយទូបានចំណេះដឹងពេញលិញណាយកទៅប្រើប្រាស់ក្នុងពេលប្រឡងបាទអញ្ចឹងនៅថ្ងៃនេះគឺលោកគ្រូលើកយកនៅវីដេអូវិញ្ញាសាទី16ណាយកមកធ្វើការចែករំលែកជូនដល់បងប្អូនទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយកចិត្តទុកដាក់បាទខំរៀនដើម្បីឲ្យមានសមត្ថភាពណានៅពេលប្រឡងបាទឥឡូវយើងទៅមើលវិញ្ញាសាទី16តែម្ដងបាទកុំឲ្យខាត់ពីយូរព្រោះឥឡូវបិទកង្ហាលចឹងក្តៅហើយបើបើកកង្ហាលមកបាទវាមានសម្លេងខ្យល់ណាបាទឥឡូវវិញ្ញាសាទី16បាទត្រៀមប្រឡងថ្ងៃ21ធ្នូណាបាទបាទសំណួររំងមួយដូចម្ដេចទៅហៅថាអាងតែភេរ៉ូនិងអាងតែលើគីនណាបាទលេខ2ណារំងមួយមាន2សំណួរលេខ2តើរបកកំហើញអង្គទីមយុតិចកើតឡើងដូចម្ដេចបាទរំងទី2មាន2សំណួរទៀតប៉ុណ្ណាបាទមួយដូចម្ដេចហៅថាការស្វ័យម្លងទ្វី ADN 2ចូលបកស្រាយចលនៈការស្វ័យដំឡើងទ្វី ADN រំង3តើអបម៉ូនស្តេរ៉ូអ៊ីតបាទមានសកម្មភាពដូចម្ដេចទៅលើកោសិកាគោលដៅបារម័ងទី4តើអង្គស៊ីមជាអ្វីហើយអ្វីបានជាគេថាអង្គស៊ីមមានលក្ខណៈយថាប្រភេទចូលរកឧទាហរណ៍បញ្ជាក់ឲ្យបាន3បារម័ង5គេសួរថាតើតំណប់ត្រឡប់បាទតំណប់អវិជ្ជមានជាអ្វីតំណប់អវិជ្ជមានឬយើងនិយាយថាតំណប់ត្រឡប់អវិជ្ជមានក៏បានដែរចូលឲ្យឧទាហរណ៍តាក់ទងទៅនឹងអបម៉ូនអាដេហាសនេះអបម៉ូនអាដេហាសដែលផលិតដោយក្រពេញ hypothalamus រំង6នេះគឺតើ hypophys បាទមានប៉ុន្មានផ្នែកហើយផ្នែកនីមួយនីមួយផលិតអមូនអ្វីខ្លះបាទអញ្ចឹងយើងមាន6សំណួរគិតពីចំនួនឬសំណួរច្រើនដែរតែសំណួរ6រំងបាទរំង7ជាប្រភេទលំហាត់ថាសែន1បាទណាសែន1មានម៉ាស់បាទ2 3 4គុណ10ឯគុណ4ខ្នាតកាបោនហើយនុយក្លេអូទីត1មានម៉ាស់ម៉ូលេគុលជាមធ្យមគឺ300ខាត់កាបោនបាសែននេះកំណត់សំយោគម៉ូលេគុលអាតអម1ដែលមានផលធៀបរីបូណុយក្លេអូទីតគឺ A ស្មើ2អុយលើ3 C ស្មើ4 A លើ5 Z ស្មើ3 C លើ4សំណួរកនេះគឺកណនីចំនួននុយទីតប្រភេទមួយមួយរបស់សែនហើយសំណួរខណាបាទកណនីចំនួនសម្ព័ន្ធនុយសែនសរុបរបស់សែនសំណួរកកណនីចំនួននុយក្លេទីតរាល់ប្រភេទបាទអើកន្លែងនេះគឺនុយសេរីណានុយសេរីរាល់ប្រភេទពេលសែននេះធ្វើស្វ័យដំណើរទ្វេបាទរំងទី8ឡាលំហាត់មួយទៀតគេមានអង្ករ2ក្នុងនោះមាននុយក្លេទីតសរុប5400ករណីទាំង2នេះស្វ័យដំណើរទ្វេបន្តបន្ទាប់ដោយមានចំនួនដងស្មើស្មើគ្នា
ហើយមកកាត់បានអរកូនមួយចំនួនដែលមានប្រវែងសរុប 7.34 មីក្រូម៉ែត្រកតាមករណីមួយនេះមួយស្វែងមកធ្វើប្រមាណដងខតាមករណីមួយនេះមួយមានប្រវែងប្រមាណណាណូម៉ែត្របាទបើករណីទី1មាននុយទីតលើសករណីទី2ចំនួន600បាទអញ្ចឹងយើងមានទាំងសំណួរមានទាំងលំហាត់បាទសម្រាប់ឲ្យបងប្អូនអរគ្នាឆ្លើយអនុវត្តធ្វើលំហាត់ហើយសំណួរលោកគ្រូនឹងបង្ហាញនៅចម្លើយណាបាទឥឡូវយើងទៅមើលចម្លើយបាទចម្លើយនៃសំណួរទីវិញ្ញាសាទី16លេខ1អង្គទេភេរ៉ូនណាអង្គទេភេរ៉ូននេះជាប្រភេទប្រូតេអ៊ីនដែលផលិតដោយកោសិកាមង្គររោគដោយវីរុសគេប្រើប្រាស់អង្គទេភេរ៉ូនគឺសម្រាប់ព្យាបាលជំងឺមហារីកនិងប្រឆាំងទៅនឹងវីរុសបាទចំណែកអង្គទេលើគីននេះណាអង្គទេលើគីនជាប្រភេទប្រូតេអ៊ីនដែលបញ្ចេញពីកោសិកាផ្សេងផ្សេងនៃប្រព័ន្ធស៊ាំណាបាទអង្គទេលើគីនគឺបញ្ចេញដោយកោសិកានៃប្រព័ន្ធស៊ាំគេប្រើប្រាស់សម្រាប់ព្យាបាលជំងឺមហារីកណាអង្គទេលើគីនបាទឥឡូវយើងមកដល់រីក2លេខ2របស់កំហើញអង្គទីបញ្ជូតិចណាកើតឡើងដូចបដិចបាទអញ្ចឹងតាមឆ្នាំក្នុងសភៅពុំរបស់យើងគឺ1822ប៉ុណ្ណេះអង្គទីបញ្ជូតិចអញ្ចឹងអង្គទីបយុតិចនេះគឺរកឃើញនៅលោកផ្លេមានន័យថាការធ្វើឡើងនៃរបបកំហើញអង្គទីបយុតិចគឺលោកផ្លេមីងណាគឺលោកអាឡិចសាន់ដឺផ្លេមីងត្រង់កន្លែងនេះដែរបាទលោកគ្រូឆែកមើលតាមអ៊ីនធឺណិតទៅគឺឃើញថាអាឡិចសាន់ដឺផ្លេមីងគាត់កើតឆ្នាំ1881ស្លាប់ឆ្នាំ1955បង5595ប៉ុណ្ណាបាទប៉ុន្តែរបបកំហើញគាត់នេះមានន័យថាគាត់មិនទាន់កើតទេ1822ជារបបកំហើញនេះប្រហែលជាឆ្នាំ1922ប៉ុណ្ណេះបាទប្រហែលជា1922ព្រោះគាត់កើត1881អញ្ចឹងរបបកំហើញនេះអាចនឹងឆ្នាំ1922ណាប៉ុន្តែអ្នកវាយច្រឡំគាត់ដាក់1822អញ្ចឹងវាជាប់នៅក្នុងសភៅពុំរបស់យើងរហូតមកណាបាទអញ្ចឹងហើយកន្លែងហ្នឹងគឺយើងមានកង្វះខាតលើត្រង់ហ្នឹងប៉ុន្តែយើងប្រើឆ្នាំ1822ទៅតាមសភៅពុំបាទគេលោក Fleming បានຕົកចោលប្រអប់ពេត្រីបណ្ដោះបាក់តេរីបង្កជំងឺមួយឈ្មោះថា Staphylococcus ណា Staphylococcus គាត់បានពិនិត្យឃើញដល់ចែកដននៅមីក្រូសារពាង្គកាយដែលរៀបត្បាតលើ Staphylococcus ហើយបញ្ឈប់ការលូតលាស់របស់វារបបកំហើញនេះឈានទៅរកការផលិតសារធាតុសម្រាប់បាក់តេរីយើងហៅថាអង់ទីបយូទិចបាទអញ្ចឹងលោក Fleming គាត់ຕົកប្រអប់ពេត្រីមួយក្នុងប្រអប់ពេត្រីនឹងគឺគាត់មានបណ្ដុះបាក់តេរីបង្កជំងឺមួយបែបឈ្មោះថា Staphylococcus អញ្ចឹងរយៈពេលប្រហែលថ្ងៃក្រោយមកគាត់ទៅពិនិត្យមើលថាតើបាក់តេរីនឹងបានលូតលាស់បន្តពូជហើយឬនៅប៉ុន្តែនៅពេលដែលគាត់ទៅដល់គាត់ពិនិត្យទៅលើគាត់បើកប្រអប់ពេត្រីឡើងគាត់ចាប់ផ្ដើមយកទៅពិនិត្យគាត់ឃើញថាបាក់តេរីមិនបានកើនចំនួនទេហើយមានបាក់តេរីខ្លះក៏ងាប់ទៅវិញណាបាទហើយស្រាប់តែគាត់ឃើញថាមានមីក្រូសារពាង្គកាយនៅក្នុងនឹងកើតមាននៅក្នុងនឹងបាទអញ្ចឹងគាត់បានទីនសេចក្តីសន្និដ្ឋានថាពពួកមីក្រូសារពាង្គកាយនឹងគឺជាអ្នកទៅបង្អាក់ការលូតលាស់កម្មតពូជរបស់បាក់តេរីធ្វើឲ្យបាក់តេរីនឹងស្លាប់បាទអញ្ចឹងហើយទើបធ្វើឲ្យលោក Fleming ឈានទៅរកការផលិតនូវសារធាតុសម្រាប់សម្លាប់បាក់តេរីដែលយើងឲ្យឈ្មោះថាអង់ទីបយូទិចណាបាទរំងទី2គឺថាមួយកើតើការស្វែងឡើងធ្វើអត់ពិតទៅយ៉ាងដូចមិនហៅថាការស្វែងឡើងធ្វើអត់ណាអញ្ចឹងការស្វែងដំណើរធ្វើអដិននេះជាបាតុភូតដែលអដិនមេមួយអាចបង្កើតបានដល់ខ្លួនឯងនៅអដិនកូន2ដូចគ្នាបេះបិទហើយដូចអដិនមេទៀតលេខ2ក៏ឲ្យយើងបកស្រាយពីចលនាការស្វែងដំណើរធ្វើអដិនអញ្ចឹងចលនាការស្វែងដំណើរធ្វើអដិននេះបងគឺវាប្រព្រឹត្តទៅនៅក្នុងអវៈនៃចន្លោះវៈដែលស្ថិតនៅក្នុងនៃយោគបាទអញ្ចឹងដំបូងគឺច្រវាក់ទាំង2របស់អដិនរលាបាទទី2គឺច្រវាក់ទាំង2របស់មេបែកចេញពីគ្នាដោយផ្ដាច់សម្ព័ន្ធអ៊ីដ្រូសែនខ្សោយទី3គឺនុយទីតសេរីព្រោះរត់ទៅភ្ជាប់ជាមួយនុយក្លេទីតនៃច្រវាក់ខាងខាងរបស់អាដិនមេតាមគោលការណ៍បំពេញបាសគឺអាចបំពេញតែសៃបំពេញស៊ីនេះបាទច្រវាក់នីមួយនីមួយនៃមូលគ្រានមេធ្វើជាពុំគម្រូពុំបាទសម្រាប់សំយោគច្រវាក់ខាងទៀតនៃមូលគ្រាអាដិនកូនបាទអញ្ចឹងការចលនាការស្វែងឡើងទ្វារអាដិនបន្តនៅក្នុងវគ្គ S នៃចន្លោះវគ្គដែលទៅនៅក្នុងណៃយោប៉ុណ្ណាក្នុងណៃយោនៃកោសិកាត្រង់វគ្គអេសនៃចន្លោះវគ្គហើយការស្វែងឡើងទ្វារអរិននេះអាចទៅបានដោយមាន
អន្តរាគមពីអង់ស៊ីម ADN ប៉ូលីមេរ៉ាសប៉ុន្តែត្រូវចាំគឺវាអាចប្រព្រឹត្តទៅកើតដោយសារអង់ស៊ីម ADN ប៉ូលីមេរ៉ាសបាទអញ្ចឹងឥឡូវយើងទៅបន្តសំណួររំងទី3ណានេះរំង3បាទគ្រូឥឡូវទៅតែម្ដងតាសកម្មភាព most state it the កោសកាកោដៅទី1បាទត្រីទី1ថានៅពេល most state it ជ្រាបចូលកោសកាវាបានភ្ជាប់ទៅនឹងថ្មូលនៅក្នុងស៊ីតូផ្លាស់នៃកោសិកាកើតបានជា molecule ចម្រុះថ្មូលអបម៉ូនអបម៉ូនចូលដល់ក្នុងស៊ីតូផ្លាស់នៃកោសិកាវាភ្ជាប់ជាមួយថ្មូលកើតបានជាចម្រុះថ្មូលអបម៉ូនទី2គឺបន្ទាប់មក molecule ចម្រុះថ្មូលមានអបម៉ូននេះក៏ធ្វើដំណើរចូលក្នុងអាយុនៃកោសិកាកោដៅ molecule ចម្រុះថ្មូលអបម៉ូនបានភ្ញួយសែនយថាប្រភេទ1ឲ្យចំណងក្រមទៅជា anm ណាពេល molecule ចម្រុះថ្មូលនឹងចូលដល់អាយុហើយវាទៅភ្ញួយសែនណាវាទៅភ្ញួយសែនយថាប្រភេទឲ្យចំណងក្រមជា anm អញ្ចឹង anm ក៏យថាប្រភេទដែរ anm ចេញពីអាយុទៅកាន់ cytoplasm ដើម្បីដឹកនាំការសំយោគ protein យថាប្រភេទណាបើសែនយថាប្រភេទ anm យថាប្រភេទ protein ក៏ protein យថាប្រភេទដែររំងទី3ថារំងមកសំណួរទៀតប៉ុណ្ណាបាទសំណួរទីនេះហើយសំណួរទី5មកស្រួលណាបាទនេះថាអង់ស៊ីមអង់ស៊ីមជាអ្វីប៉ុន្តែអង់ស៊ីមជាកាតាលីករគីមីជីវៈដែលជួយជំរុញល្បឿនប្រតិកម្មគីមីជីវៈបានជាគេនិយាយថាអង់ស៊ីមមានលក្ខណៈជាយថាប្រភេទណាពីព្រោះអង់ស៊ីមមួយមានអំពើទៅលើស៊ុបស្ត្រាតតែមួយប៉ុណ្ណោះអញ្ចឹងអង់ស៊ីមមានលក្ខណៈយថាប្រភេទអង់ស៊ីមមួយបំបែកឬក៏មានអំពើឬក៏ចូលរួមប្រតិកម្មជាមួយនឹងសារធាតុតែមួយជាមួយនឹងស៊ុបស្ត្រាតតែមួយឬជាមួយប្រតិកម្មតែមួយបាទហ្នឹងដូចកូនសោមេសោអញ្ចឹងអាហ្នឹងយថាប្រភេទហើយប៉ុណ្ណាបាទឧទាហរណ៍យើងដាក់ថាអាមីឡាសបាទបំបែកបានតែអាមីដុងបំបែកបានតែណាលីប៉ាសបំបែកបានតែបាទលីពីតហើយប្រូតេអាសបំបែកបានតែប្រូតេអ៊ីនបាទអាហ្នឹងយើងហៅថាយថាប្រភេទបាទសំណួរមួយទៀតរំង4ឬក៏ជាសំណួររំង5ប៉ុណ្ណាបាទគឺតំណប់អវិជ្ជមានជាអ្វីណាតំណប់អវិជ្ជមានវាជាតំណប់ត្រឡប់ដែលកើតមានណាអវិជ្ជមានដែលកើតមានឡើងនៅពេលមានកំណើនសារធាតុមួយបាទបងអាក់ដំណើរការដែលនាំឲ្យមានកំណើននោះអញ្ចឹងតំណប់អវិជ្ជមានយើងអាចកំណត់និយមន័យថាជាកំណើនសារធាតុមួយបាទណាជាកំណើនសារធាតុមួយតំណប់អវិជ្ជមានណាជាកំណើនសារធាតុមួយបងអាក់ដំណើរការដែលនាំឲ្យមានកំណើននោះបាទហើយគេឲ្យយើងឧទាហរណ៍តាក់ទងទៅនឹងអរម៉ូនអាឌីហាសអង់ទីឌីអូរីតិកបាទអាឌីហាសអញ្ចឹងទី1ប៉ុន្តែថាគេថាសកម្មភាពរបស់អរម៉ូនអាដេហាសកើតឡើងគឺតាក់ទងទៅនឹងកំហាប់ឈាមរបស់យើងណាកំហាប់ឈាមអញ្ចឹងដើម្បីឲ្យអរម៉ូនអាដេហាសត្រូវផលិតចូលក្នុងឈាមលុះត្រាតែវាមានបញ្ហាតាក់ទងទៅនឹងកំហាប់ឈាមអញ្ចឹងគេថានៅពេលឈាមខាប់នៅពេលកាលណាឈាមយើងខាប់បាទសញ្ញាឬក៏ភ្ញួយតអ៊ីពូភីក្រោយឲ្យបញ្ចេញអរម៉ូនអាដេហាសទៅក្នុងចរន្តឈាមណាបាទអាដេហាសបានធ្វើដំណើរតាមចរន្តឈាមទៅភ្ញួយបាទតម្រងនោមណានៅត្រង់ពងមូលផ្ដុំនឹងឲ្យមានជំរាបទឹកកន្លែងនេះឲ្យមានជំរាបបាទអធិស្ស្រ័យនេះលោកគ្រូដោដាក់ថាជំរាបបាទឲ្យមានជំរាបទឹកពីបំពង់ប្រមូលផ្ដុំទៅក្នុងឈាមអញ្ចឹងកន្លែងហ្នឹងគឺអាដេហាសភ្ញួយតម្រងនោមឲ្យជំរាបទឹកពីបំពង់ប្រមូលផ្ដុំទៅចូលទៅក្នុងឈាមវិញជំរាបទឹកចេញពីតម្រងនោមចូលក្នុងឈាមវិញអញ្ចឹងកាលណាទឹកចូលក្នុងឈាមនៅពេលនោះគឺនៅពេលដែលឈាមយើងប្រែជារាវធម្មតាវិញអរម៉ូននេះមិនបញ្ចេញទៀតទេមានន័យថាកាលណាឈាមយើងរាវវាមានសញ្ញាប្រាប់ទៅ hypothalamus ឬក៏នឹង hypophy ក្រោយថាឈាមយើងរាវធម្មតាពេលនោះ hypophy ក្រោយទទួលបានសញ្ញា hypophy ក្រោយមិនបញ្ចេញអរម៉ូន ADH ទៀតទេបាទចុះឲ្យទៅវាថាការបញ្ចេញ ADH នេះត្រួតពិនិត្យដោយតំណប់ត្រឡប់អវិជ្ជមានអញ្ចឹងដំណើរហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងជា neuron គឺបែបហ្នឹងឲ្យតែកាលណាឈាមយើងខាប់សញ្ញាប្រាប់ទៅ hypophy ក្រោយឲ្យបញ្ចេញ ADH ចូលទៅក្នុងចរន្តឈាមឬហើយអរម៉ូន ADH ហ្នឹងវាធ្វើដំណើរតាមឈាមហ្មងបាទធ្វើដំណើរតាមឈាមហ្មងទៅភ្ញួយតម្រងនោមត្រង់បំពង់ប្រមូលផ្ដុំឲ្យវាមានជំរាបទឹកពីតម្រងនោមចូលឈាមយើងវិញណាបាទពេលតម្រងនោមជំរាបទឹកចូលឈាមពេលនោះឈាមយើងប្រែរាវឈាមយើងរាវធម្មតាមានន័យថាសារពីកាយយើងមានលំនឹងហើយមានថេរលំនឹងអញ្ចឹងឈាមរាវធម្មតាសញ្ញាជាសារធាតុគីមីប្រាប់ទៅ hypophy ក្រោយវិញថាឈាមរាវធម្មតាហើយអញ្ចឹងពេលនោះ hypophy ក្រោយទទួលបានសញ្ញាថាឈាមរាវ
ipopis ក្រោយបញ្ឈប់ការបញ្ចេញអាដេហាសភ្លាមណាបញ្ឈប់ភ្លាមដល់ពេលកាលណាឈាមខាត់វាបញ្ចេញទៀតទៅណាបាទចឹងហ្នឹងហៅថាតំណប់ត្រឡប់អវិជ្ជមានបាទហើយសំណួរទៀតសំណួរម៉ាងទី6ណាហ្នឹងត្រូវម៉ាង6បាទគឺគេសួរថា ipopis មាន2 ipopis គឺចែកជា2ផ្នែកបាទណា ipopis មុខនិង ipopis ក្រោយអ៊ីពូភីក្រោយនេះគឺផលិតអរម៉ូន2ណាបញ្ចេញអរម៉ូន2គឺអង់ទីនីអូរេតិកហៅអារីហាសហើយនិងអុកស៊ីតូស៊ីនចំណែកអ៊ីពូភីមុខផលិតអរម៉ូន6ប្រភេទគឺអរម៉ូនរលាស់ឬសូម៉ាតូត្រូពីនអរម៉ូនប្រូឡាក់ទីនអរម៉ូនមេឡាណូស៊ីតស្ទីមួយឡងអរម៉ូនទីរីអូស្ទីមួយលីនអរម៉ូនអានត្រេណូកកទីកូត្រូបនិងអរម៉ូនកូណាដូស្ទីមួយលីនបាទអញ្ចឹងលោកគ្រូបានបកស្រាយអរម៉ូនមួយមួយនឹងទេណាបាទលោកគ្រូបង្ហាញបងអូនបាទប៉ុណ្្នឹងតើតើនឹងបាទឥឡូវយើងមកមើលលំហាត់បាទលំហាត់របស់យើងតើយើងគួរធ្វើបែបម៉េចបាទណានេះបាទលំហាត់ឥឡូវលោកគ្រូអត់ធ្វើការបង្ហាញលំហាត់ខ្លះខ្លះដល់បងប្អូនទាំងអស់គ្នាបាទឥឡូវយើងមើលលំហាត់ទី7សែន1មានម៉ាស់បាទសែន1មានម៉ាស់2 3 4គុណ10គុណ4ខ្នាតកាបោននុយទីត1ម៉ាស់ជាមធ្យម300បាទហើយសែនកំណត់សំយោគដោយ ANM1 បាទសែននេះកំណត់សំយោគ ANM1 ព្រោះណាដែលមានផលធៀប A ស្មើ BOI លើ3 C ថា 4A លើ5ហើយ Z 3C លើ4អញ្ចឹងបងប្អូនត្រូវដឹងម៉ាស់សិនទី1ណាបាទបាទអញ្ចឹងលោកគ្រូបង្ហាញត្រុសត្រុសតិចទៅបាទម៉ាស់ទី8ណាបាទតាមមើលលោកគ្រូប្រយ័ត្នអាក្នុងនឹងមិនអត់គេអត់ឲ្យតម្លើងហ្វុនអញ្ចឹងណាបាទក្នុងអូននេះបាទតម្លើងហ្វុនបានហើយចាឥឡូវយើងមើលត្រុសត្រុសមកបងណាបាទទី8នេះបងណាគេឲ្យសំនួរកបាទកនេះគឺគេឲ្យរកអីនេះបាទឥឡូវគ្រូ copy តែម្ដងណាសំនួរកបាទយ៉ាឡំឥឡូវកូនក៏ឲ្យរកនុយចឹងណានុយបាទនិមួយនិមួយរបស់សែនបាទរបស់សែនណានុយនិមួយមួយរបស់សែនបាទកន្លែងនេះដូចជាមិនឃើញកន្លែងហ្វុននេះសោះនេះបាទគ្រូនឹងរកកន្លែងណាគេតម្លើងហ្វុនលើកម្មវិធីហ្នឹងណាបាទ format នៃហ្វុនណាបាទចាំលើលោកគ្រូជ្រើសហ្វុនសិនណាដើម្បីឲ្យវាងាយស្រួលក្នុងការធ្វើនេះទី1បាទហ្វុនរឿងធំតិចឲ្យវា12ចុះអា10នេះប៉ណ្ណេះចុះហ្វុនបាទសដុតដែរបាទបាត់ទេធម្មតាចុះបាទនេះនេះខ្ញុំបានរនុយរកចំនួនណាបាទនុយមួយមួយបោះសែនបាទអញ្ចឹងឥឡូវបងប្អូនមើលទាំងអស់គ្នាលោកគ្រូធ្វើការបង្ហាញទី1គឺគេប្រាប់ហីប៉ុន្តែលោកគ្រូគាត់តែទីត្រុសត្រុសទេប៉ុន្តែបំរាប់គេប្រាប់ម៉ាស់ចឹងណានេះម៉ាស់សែនណាគេប្រាប់ម៉ាស់សែនស្មើ2មានតែស្មើ2 3 4ហើយ04ទៀតប៉ុន្តែបាទលោកគុណសេស្វ័យគុណអត់កើតទេបាទខ្នាតណាកាបោនអញ្ចឹងឥឡូវគេប្រាប់ម៉ាស់ប៉ុណ្ណឹងហើយលោកគ្រូអត់មានស្រមសម្រាប់ទៀតទេលោកគ្រូក៏បង្ហាញអញ្ចឹងបងអូនធ្វើឲ្យស្រួលបួលទៅម៉ាស់គឺគេយកអីទៅប្រើប៉ុណ្ណាណារូបមន្តម៉ាស់បាទអញ្ចឹងបងអូនបំបែករូបមន្តម៉ាស់សិនក៏បានបងអូនអាចធ្វើតាមនេះសិនក៏បានណាប៉ុណ្ណាបាទឥឡូវលោកគ្រូទាញម៉ាស់មកអញ្ចឹងរូបមន្តម៉ាស់គឺស្មើម៉ាស់សែនមានបងប្អូនយកអមធំបងណាអញ្ចឹងបាទអមបោះសែនណាបាទគុណឲ្យបានគឺគុណនឹង300ឥឡូវលោកគ្រូដាក់តាអមមកគុណនឹង300អញ្ចឹងណាបាទអមគុណ300អញ្ចឹងបងប្អូនទាញរកនេះបងប្អូនទាញរកអមនេះមកណាបាទបងប្អូនទាញបងប្អូនទាញរកអមមកទាញរកអមបងប្អូនទាញរកអមយកម៉ាស់ចែក300បាទហើយពេលនោះទី1គឺ
មានន័យថាបងអូនរមាស់ណាម៉ាសសែនហើយតបមកយើងរើអីបាទឃើញអឹមហើយពេលឃើញអឹមពេលបងអូនរើអឹមឃើញហើយបងអូនចាប់ផ្ដើមរកអឹមតូចនេះអឹមតូចដល់ព្រោះយកអឹមតូចយកមកប្រើជាមួយនេះប៉ុណ្ណាអាសេសេនេះផលបុកអញ្ចឹងបងអូនត្រូវរកអឹមតូចទៀតប៉ុណ្ណាបាទអញ្ចឹងរកអឹមតូចអឹមតូចហ្នឹងគឺស្មើអីណាគឺស្មើអឹមសែនលើ2គឺស្មើអឹមធំចែកឲ្យ2បាទនេះបាទទី1ឃើញណាឃើញអាហ្នឹងបាទចាហ្នឹងយើងទុកសិនប៉ុណ្ណាបាទយើងឃីបវាសិនបាទយើងឃើញអឹមតូចហើយយើងរក្សាទុកបាទរក្សាវាសិនបាទឲ្យបងអូនធ្វើម៉េចពេលឃើញអឹមតូចហើយបាទពេលឃើញហើយបងអូនមកមើលបំរាប់នេះណាបាទបងប្អូនមកមើលបំរាប់នេះឥឡូវលោកគ្រូកូពីបំរាប់នេះទៅសិនដើម្បីងាយស្រួលទីបង្ហាញបាទឥឡូវលោកគ្រូយកអានោះមកនិយាយសិននេះយ៉ាកូពីដោយតែបន្ទុកអញ្ចឹងណាបាទលោកកូពីសាថ្មីបាទនេះនេះអញ្ចឹងយើងកូពីមកបាទយើងកូពីបានហើយអញ្ចឹងតើបងអូនគួរធ្វើយ៉ាងម៉េចអញ្ចឹងអាស្មើ2អុយលើ3យើងຕົកប៉ុណ្ណឹងទៅប៉ុណ្ណាឥឡូវយើងទាញមកនោមអោអញ្ចឹងណាបាទនោមអោមកគឺអាបាទអាស្មើ2អុយលើ3អញ្ចឹងទៅយើងຕົកអញ្ចឹងមកអាហ្នឹងຕົកមកទៅប៉ុណ្ណាបាទហើយមួយទៀតប៉ុណ្ណាបាទនេះ C ប៉ុណ្ណា C ស្មើម៉ាងបើដាក់ C មក C ស្មើ 4A លើ5តែ A វាស្មើ 2 អុយអញ្ចឹងកន្លែងហ្នឹងវាស្មើទៀតហ្នឹងណាស្មើម៉ាងគឺស្មើ4បាទសំទុះស្មើ4គុណឲ្យ A A ហៅ2អុយលើ3អញ្ចឹងគុណនឹងកតា2អុយលើ3បាត់មកចុះឲ្យចែកទៀតណាបាទចែកនឹងម៉ាងគឺចែកនឹង5នៅលើ5ណែបាទហ្នឹងយើងបានប្រហែល8អុយលើ15អញ្ចឹងស្មើនេះស្មើ8អុយលើ15ណែបាទនេះ2 4 * 2អុយនេះ8អុយ3 * 5គឺ15អញ្ចឹងឃើញ C 1ហើយបងប្អូនរត់ C នេះ C ណែបាទ C ស្មើប្រហែល3 C លើ4អញ្ចឹងស្មើទៅ3 C C រកឃើញមកនេះ8លើ15អញ្ចឹងបងប្អូនស្មើម៉ានមក3គុណឲ្យ8អុយចែកឲ្យ15ហើយចែកនឹងម៉ានចែកនឹង4ឃើញណាបាទអញ្ចឹងស្មើ8ពីរង24ណា24អុយនៅលើ60បាទលើ60អញ្ចឹងយើងចែកនឹង12យើងសម្រួលនេះសម្រួល10 60ចែក12អត់5មនុស្សរួម10ពីទៅបានបាន2ចឹងណាមូល12បាន2អញ្ចឹងយើងបាន2អុយលើ5យើងសម្រួលអញ្ចឹងបងប្អូនគេអាជាប់អាយើងជាប់3 2អុយលើ3ជាប់ញាត់អុយ C C គឺស្មើបាទ C ស្មើបានគឺ8អុយលើ15 C ស្មើ2អុយលើ5អញ្ចឹងជាប់ញាត់ទាំងអស់អញ្ចឹងបងអូនធ្វើម៉េចគឺបងអូនយកអាហ្នឹងបងណាបងអូនយកអាទាំងអស់ហ្នឹងយកមកប្រើក្នុងផលបូកមកណាបងអូនយកមកប្រើមកដោយអាបូកអុយបូកសេបាទបូកសេស្មើអឹមតូចណាអឹមតូចនេះបងណាអញ្ចឹងអាយ៉ាងនេះអានេះបងណា2អុយលើ3ចុះអុយគឺអុយខ្លួនឯងចុះសេសេនេះ8អុយលើ15បាទសេនេះ2អុយលើ5បងយកមកចំនួនតាមនឹងមកចុះអឹមតូចអឹមតូចយករកឃើញនេះតាមអឹមលើ2អញ្ចឹងចុងក្រោយវាជាប់អញ្ញាតអុយទាំងអស់ប៉ុណ្ណាចុងក្រោយគឺជាប់អញ្ញាតអុយទាំងអស់អញ្ចឹងនេះបងបានបានបាទអានេះគឺបាទយើងបានមកគឺបានលោកគ្រូចំនួនមិនតិចទៅប៉ុណ្ណាបាទអាយើងនេះចំនួនចូល2អុយលើ3ហើយបូកប៉ុណ្ណាបូកបានបូកអុយខ្លួនវាតោះមកបូកសេនេះ8អុយលើ15ចាំមកតបមកបូក2អុយលើ5នេះណាស្មើម៉ាគឺស្មើអឹមតូច
ហើយ m តូចយើងរកឃើញតាមរយៈ m ចែក2 m ចែក2យើងរកឃើញតាមរយៈម៉ាស់អញ្ចឹងបងប្អូនរកឃើញហើយបងប្អូនយកឃើញយកមកចំនួននីមួយៗមកយើងរកបាទរកឃើញយើងទាញតាមគោលការណ៍ចម្លងក្រមដើម្បីយក a បូកអ៊ុយឃើញ a សែនណា c បូក c ឃើញ c សែនបាទអញ្ចឹងលោកគ្រូបង្ហាញប៉ុណ្ណឹងតើតើនឹងបាទលំហាត់មួយនឹងណាបាទហើយសង្ឃឹមថាបាទលំហាត់ទាំងនេះវានឹងផ្ដល់ជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាក្នុងការរៀនត្រៀមប្រឡងបាទដុបបាទអញ្ចឹងប៉ុណ្ណឹងទៅចោះបងណាបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងនិងការចូលរួមទស្សនាវីដេអូរបស់លោកគ្រូហើយសង្ឃឹមថាបងប្អូននឹងទទួលបានហើយយល់បានណាអាចចេះធ្វើលំហាត់អញ្ចឹងទៅបាទអញ្ចឹងមុននឹងបញ្ចប់ក៏សូមអធិស្ស្រ័យចំពោះកំហុសឆ្គងណាមួយដែលមាននៅក្នុងវីដេអូនេះក៏ដូចជាពាក្យពេចន៍ឬក៏ការបង្ហាញរបស់លោកគ្រូមិនសូវបានក្បោះក្បាយអញ្ចឹងណាបាទសូមអធិស្ស្រ័យអភ័យទោសណាបាទមុននឹងបញ្ចប់វីដេអូបាទលោកគ្រូក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អនិងប្រឡងជាប់បានដុបបាទនៅថ្ងៃ21ធ្នូ2020ទាំងអស់គ្នាបាទអរគុណច្រើនសូមជម្រាបលាផេក ML បោះដុំខៅចេញពីរោងចក្រមានលក់ដុំនិងលក់រាយអាវឈុតនារីស្អាតស្អាតតម្លៃសមរម្យចង់ទិញទំនាក់ទំនងតាមទូរស័ព្ទលេខ096 734 7575 031 470 55 24